ណណណណកុំកាចពេករាន់តែភ្នែកគួរឲ្យខ្លាចកាចជាងព្រះបៃសាចអូខ្លាចណាស់ប្រលឹងណណណណណកុំតន់ខឹងកាចអញ្ចឹងអពប្រានមើលមុខក៏មិនបានអូវីវធំហាកុំមុខក្រញើសើចខ្លាំងទៅស្រីឬមួយនឹកថាមិនយកទេប្តីខំហើយណ៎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 កាច់ពេលក្រមុំកាច់មិនងុំទេណាស្រីប្រយ័ត្នពេលមានប្តីអូស្រីខ្លាចប្តីវិញទេប្តីអូស្រីខ្លាចប្តីវិញទេ